លើកាមួយចំនួនទៅធំនេះហើយគឺសមត្ថភាពនៅក្នុងការគ្រប់គ្រងម្ចាស់ការខ្លួនឯងហើយបងប្អូនរបស់យើងនៅការអភិវឌ្ឍប្រទេសអ្វីដែលសំខាន់ការទទួលបានសញ្ញាបត្រថ្ងៃនេះតើការទទួលបានសញ្ញាបត្រថ្ងៃនេះមានន័យយ៉ាងម៉េចខ្លះមិញដាត់តូទីហ្វនីម៉ារីលីមក៏បានលើកថាសាលាខំប្រឹងបដិបដាលកម្មវិធីឲ្យដូចជាក់ស្ដែងព្រោះទៅហើយពួកគោលដៅអញ្ចឹងបើយើងបដិបដាលទុនទានមនុស្សអត់យកសម្របទៅតាមស្ថានភាពជាក់ស្ដែងយើងអត់នៅកម្ពុជាមកស្មើនេះមិនទាន់មានចាំបាច់នៅក្នុងការបង្កើតឬមួយបដិបដាលខាងយានអវកាសនិកទេថ្ងៃមុនពីណាមកជួបខ្ញុំថាគេសុំបង្កើតមហាវិទ្យាល័យ space មួយនៅកម្ពុជាខ្ញុំថាកម្ពុជាអត់ទាន់ត្រូវការទេបាទហើយដឹងមានគេដាក់ទៅឯដំហងជួននរនគេមកជួបខ្ញុំខ្ញុំថាកម្ពុជាអត់ចង់ទេខ្ញុំថាអ្នកឯងធ្វើក៏ធ្វើប៉ុន្តែខ្ញុំប្រាប់ថាវាអត់ត្រូវការដាក់នាំតែខាតទេគួរតែបើកទៅក្នុងខាង IT ឬ digital ឬ AI វិញបើកអានឹងត្រូវជាងពួកខ្ញុំត្រូវការទេពួកដាក់ទៅមិនដឹងយើងទៅរៀនទៅណាយើងត្រូវការចំពោះមុខនិងព្យាករចំពោះអនាគតដែលពិតប្រកបកពុះកម្រិតទឹកអញ្ចឹងការរៀនសូត្រនៅទីនេះត្រូវភ្ជាប់កម្មវិធីដើម្បីតម្រង់ទិសនៅក្នុងការសិក្សានិងការអនុវត្តជាក់ស្ដែងរៀនក្នុងសាលាផ្លែផ្កាក្នុងសង្គមឲ្យចំតែម្ដងដើម្បីឲ្យសមស្របទៅតាមតម្រូវការនៃសង្គមនិងតម្រូវការនៃប្រជាពលរដ្ឋការរៀបចំផែនការបដោះបដាលនឹងធ្វើឲ្យដូចមិញនៅក្នុងសន្ទរកថារបស់ដាតូបានលើកថាយើងខិតខំបដោះបដាលឲ្យដូចទីផ្សារតម្រូវការអញ្ចឹងយើងរៀនកម្មវិធីដើម្បីឲ្យត្រូវជាមួយទីផ្សារប៉ុន្តែទីផ្សារមានក៏ដោយសារមនុស្សដែរតាខ្ញុំធ្លាប់លើកហើយថាតើមនុស្សនឹងទីផ្សារមួយណាកើតបុត្រមន់ហើយពងមន់មួយណាកើតបុត្រហេតុអីបានជាខ្ញុំនិយាយចឹងប៉ុន្តែភាគច្រើនយើងមើលមកខាងតលតទីផ្សារច្រើនផ្នែក IT យើងបដោះបដាលទាំងច្រើនប៉ុន្តែកុំភ្លេចថាក្រុមហ៊ុនសហគ្រាសដែលមកផលិតឬមួយបើខាង IT ដូចជា call center អីតលតមានមនុស្សចេះដែរខ្ញុំជួបប្រទេសច្រើនណាស់ឧទាហរណ៍ថាគាត់ចង់មកវិនិយោគបង្កើតគ្រឿងបង្គុំឬតឡើងរោងចក្ររថយន្តគាត់រើសថាតើទៅថៃទៅវៀតណាមឬទៅកម្ពុជាឬទៅឡាវអញ្ចឹងធនធានមួយដែលគាត់គិតក្រៅពីគោលដៅវិនិយោគគាត់ថាតើកម្ពុជាមានមនុស្សចេះប៉ុណ្ណាគាត់ចាំបាច់ដាក់ទុនមកអង្គុយពង្រៀនអត់4ឆ្នាំឬទេអត់ទេឬចំណាយលុយទៅដឹងគាត់ចង់បានមានមនុស្សជាក់ស្ដែងអញ្ចឹងពីរហ្នឹងគឺវាត្រូវទៅជាមួយគ្នាធនធានមនុស្សបង្កើតទីផ្សារ
ទីផ្សារជំរុញឲ្យការផលិតទុនធានមនុស្សបន្តទៀតមិនមែនតែមួយទេតែតាទិសតាមកានទេបាទដោយសារយើងមានទុនធានមនុស្សអាចផលិតគ្រឿងបង្គុំអគ្គិសនីយើងមានទុនធានមនុស្សនៅក្នុងផ្នែកសັບជំនាញសັບបច្ចៈកម្មសម្ដងទើបឆ្នៃបូតអីផ្សេងផ្សេងទើបគេបើកឬមួយរៀបចំរោងចក្រឬមួយក៏ក្រុមហ៊ុនកសាងហេដ្ឋារចនាសម្ព័ន្ធទៅទីនេះជាជាងដឹកមនុស្សមកកប៉ាល់ហោះមកធ្វើគ្រាន់តែអគារមួយវាថ្លៃដើមវាហួសពេកអញ្ចឹងហើយបានជាខ្ញុំបានលើកថាតើការភ្ជាប់ការរៀនសូត្រជាមួយសង្គមវាជួយយ៉ាងម៉េចគឺវាជួយគ្នាទៅវិញទៅមកបាទមន់ហើយពងមន់មួយណាកើតមុនពិបាកឆ្លើយការងារហើយនឹងមនុស្សធ្វើមួយណាមុនទីនឹងទៅពឹងគ្នាទៅវិញទៅមក